ទូលព្រះបង្គំបានចងការប្រាក់លោកសន្ធោតែ1000រៀលទេពុំមែនប្រាំ5000រៀលដោយគាត់បានទូលព្រះអង្គឡើយលោកបានលក់ស្រឹងអង្គររួចហើយទូលព្រះបង្គំបានយកប្រាក់1000រៀលទៅសងគាត់ព្រមទាំងជូនចងការ200រៀលគាត់ពុំព្រមទទួល ហើយពុំព្រមផ្ដល់សេរីភាពឲ្យកូនស្រីទូលព្រះបង្គំដែលបានចូលទៅបម្រើគាត់មួយឆ្នាំនេះហើយក្នុងឋានៈជាទីធានានៃការខ្ចីប្រាក់គាត់នេះលោកសន្ធោគាត់ទទួលប្រាក់1000រៀលអំពីអ្នកសុកឯងពំកាទេព្រោះនៅក្នុងសម្បត្តិខ្ចីប្រាក់មាននីតិបញ្ជាក់ថាខ្លួនសុកឯង បានទទួលប្រាក់5000រៀលអំពីគាត់ហើយណាប្រការណាថាវិសេសការនេះពំពិតទេគាត់បានបើកឲ្យទូលព្រះបង្គំតែ1000រៀលគាត់នៅលើលិខិតនេះសុកឯងបានផ្តិតមេដៃនៅចំពោះមុខមេឃុំណាមីងពូសុកគិតជាអនក្រជនគាត់ទុកចិត្តលើគេគាត់ចេះតែផ្តិតមេដៃឯគេទៅការនេះប្រហែលជាអញ្ចឹងមែនហើយ ខ្លួនមិនខំចោលមកមិនខំគាត់អាចបានឃើញស្តុកវាទទួលប្រាក់ចំនួនប្រមាណរៀលពីលោកសន្ធោសូមទ្រង់ប្រាមិតាប្រោះវាបានទទួល5000រៀល น่ะเคยเด้โลกสันทอเกเจวรชนตรึมตรึนะเกน่ะตบบ่าปราคลวนนุสมปูสมเมงกำยมไอខ្ញុំសូមសងប្រាក់ទៅលោកសន្ធើចំនួន មកមៀងកូនកូនយើងបានរួចខ្លួនវិញហើយប្រគុណធុនលើសលុបណាស់ចុះពូមៀងនិងមៀង มาตรตัวเนี่ยมาจ้ะมาจ้ะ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 จ
dây nâng xa Chà Chơi mắn xuôi Ôn thơm vô hào con bòn mong nè Xoan nó tập Bọn con tế bán lư chứ mong tặng ôn thơ Ôi bảo xa lãnh đòi vong hơi tra con Bọn con tế bán lư chứ mong tặng ôn thơ Ôi bảo xa lãnh đòi vong tra con Bọn bán lư chứ mong chứ mong niềng thơ lâm ngài dồn Bồn bạp thơ bọn xô đồ đại chi hơi vật nơi Xong ấy mới lấy tiếng bảo ni khô kê chẳng xây mân kết ខ្ញុំមានយោបល់ថាត្រូវឲ្យបេតិកភណ្ឌយកជនបាក់បាយទាំង 5 នាក់នេះទៅសម្លាប់ចោលព្រោះចិត្តខ្លាំវាធំហួសប្រមាណវាហ៊ានកាប់សម្លាប់នៅចវាយស្រុកដែលជីព្រះបិតាខ្ញុំការព្រះអង្គគង់នៅឡើយគ្រប់តែប្រដាយប្រដាយខ្ញុំថាមុននឹងបដន្តទៀតទោសចំពោះពលរដ្ឋនីមួយៗត្រូវជីករករឹសគល់គឺបុព្វហេតុនៃអំពើបាបរបស់មនុស្សនោះសិន
tớp thăng nơi sẽ cả đây vì nị chay rồi ba yên tư xong tam cả tệ vô tệ thò đôi chân này khăn ông rương đã dừng tới chùm rẻ ní dừng đang thả lúc cho vài sọc đã rẻ ban xâm lập quật cho chất viê đâm trong thẹn bồ lô rật hơi xông bay tới chả tùm có quật cho chất chị bánh chào đai mình tay bình nọ quật lọc chai chăng hơi chập con cờ mông kia chỉ nhực nhóm đôi chân này tôi rộp bóng mà nụ tôi tăng trăm nẹ này đã cửa xa khăn nha bạn tự tuôn áp ua kê tì dù ai sao cho vãi sợ lúc chết tù mình thân con bật màn tê bật màn hai tháng ca xâm lạc màn trầy nụ khâu nâng chạp bạp tài bóp bà hai nèm bơ chạc công chạc công rộp bọc quạt chế ca mùi của ai dương dục dùn nhâm sông vị nhị chài ai quạt chọc không tài bàm chân nàm bàn hai ăn chấp thì cục bàn ha, cục ăn như thế nào ạ? Nè, con khuôn bàn tam thai chui tầm rong sợi tay tôi nhịp phong. Hai đầu vây còn nơi chụp nghiêm phơi khuôn chỉ cốc chăm sao dạng nít. Hai bàn đòi tay khuyên nít, tầm rai ca phan đây phát đê phát đá, giang được chết. Rót dương đường miên rồi biếp biếp rồi giang rồi mà đánh ban bà ba ẩm nai oi riết cát sầm lấp mình trầy tam chất giang được chứ này đôi chiếc sầm lấp chụp mòn tía ôn cho dương công chúa cho chơi khen nằm một cái ai chạm chọc nơi sao và na can đi bón nâng khất không phần chỗ của mùi dương âm pi chấp bắp nâng ca chạm bánh nơi rót chết thay lòng vinh tiết អញ្ជើញអង្គុយលោកសេនាប្រមុខខ្ញុំអត់ទ្រាំតទៅទៀតពំកើតឡើយក្មេងនេះវាមិនតែបង្អាប់កិត្តិយសខ្ញុំចំពោះមុខមន្ត្រីនិងរាជច្រើនលើកច្រើនគ្រាហើយវាថែមទាំងបង្កើតនៅអាណាធិបតី ក្នុង រដ្ឋ យើង ទៀត រះ អាង វា លែង ខ្លាច ច្បាប់ ទម្លាប់ លែង បង ពន្ធដារ លែង ខ្លាច អ្នក មើល មុខ មន្ត្រី ខ្ញុំ ទុក ចិត្ត លើ កង ទ័ព ដែល នៅ ក្រោម បញ្ជា ការ របស់ ឯក ឧត្តម សូម ឲ្យ ទ័ព នេះ បាក់ បោល ឡើង ហើយ ប្រកាស ទម្លាក់ អា ស្ដេច តូច នេះ ទៅ តាមតែព្រះអង្គទ្រង់មេត្តាភ័យទោសទូមង្គមទៅចុះទូព្រះមង្គមបំបាក់ទាហានទាំងនេះមិនកើតទេព្រោះទាហានទាំងអស់ស្នេហាប្រជាកុមារលើសពីជីវិតខ្លួនទៅទៀតពីនេះឲ្យឆាប់ឆាប់ទៅចេញឆាប់ទៅខ្ញុំនឹងសងសឹកលោកឲ្យទៅតែបាន មកទីនេះមានការអីចាមីងខ្ញុំមកសុំអគុណហើយនឹងរបៀនអំពីមីងដើម្បីប្រើមនុស្សដែលវាមិនចង់ស្ដាប់បង្គាប់ខ្ញុំឲ្យវាធ្វើតាមសេចក្តីបញ្ជាអូមកសិទ្ធីជ័យជ័យសម្ដេចព្រះបារមីសូមលោកមិនទូលមកអញ
chụp ca chụp bay đôi rụp tiểu đà chụp ca chụp bà đôi rụp bà anh nè phong thông khăn rô lùi khăn ông chật anh đặt đọt anh chế cử bà chìa chô mà chá sợi dục sạc mà lù bọc xanh tiền thù tờ lừa mà nụ đất trơ bà viên ứng thư tạm bàn chìa bà ông nè khăn nhóm ọc con hai Rôm tư xâm lắm bà chìa cụ mà Hơi rư nữ Rôm tư xâm lắm bà chìa cụ mà Hơi rư nữ Bà prôm hơi Tư xâm lắm liêm Bà prôm hơi Tư xâm lắm liêm Prôm hơi Prôm hơi Rôm hơi Rôm hơi Tôi mình đã tới họ Dương khi nhóm bà chìa riêng con cháu Xôn thay ông nó cũng chỉ tìm bóng phót trong bộ phá ông Đã ban dương mặt phơ ca hát tạc cam đóng càng chi và phiếp con cháu Ây lâu ní, con cháu xôn sẽ dương phá ông tật tốt sẽ là bạc nơi giả hạ công dương Chắc bác con Chơi vô bà chìa con má Thank you.
Thank you.
cha ở gần là ổn á. ព្រះអង្គទ្រង់ស្ដេចយាងចុះឡើងតែម្នាក់ឯងយើងខ្ញុំដែលជារាស្ត្រទុយតាចមានតែទ្រង់មួយព្រះអង្គគត់ជាទីពឹងទីជំរងសូមព្រះអង្គព្រះរាជទានឲ្យសុខឬអាមាត្យជាទីទុកព្រះទីពីបេអ្នកយ៉ាងតិចហែក្នុងព្រះដំណើរខ្ញុំទុកចិត្តលើរាជយើងពេញទីដូច្នេះខ្ញុំពុំឃើញជាមានគ្រោះថ្នាក់អ្វីមកបៀតបៀនខ្ញុំបានទេ រិះទាំងអស់ទីហ៊ានទាំងអស់ក្នុងរដ្ឋនេះស្រឡាញ់ព្រះអង្គមែនពិតណាស់តែមានវរៈជនខ្លះគេមានប្រយោជន៍នឹងថ្វាយពើប្រទេសបាននៅគ្រោះថ្នាក់ហើយសូមព្រះអង្គទ្រង់អនុញ្ញាតដល់កូនចៅផងដោយប្រទានឲ្យមានអាមាត្យខ្លះការពារខ្ញុំអរគុណលោកតាណាស់តែខ្ញុំចូលចិត្តជិះសេះតែម្នាក់ឯងទេសនាធម្មជាតិ Ha ha ha.
ពីជីវិតពូពូបែរប្រែជាសម្រេចថាត្រូវឲ្យខ្ញុំស្លាប់វិញតើខ្ញុំមានកំហុសយ៉ាងណាទៅឬមួយមាននរណាគេបង្គាប់ឲ្យពូពិឃាតខ្ញុំសូមព្រះអង្គភាវនាសូត្រធម៌នមស្ការចំពោះប្ររតនត្រៃទៅទូលព្រះមង្គម ត្រូវតែផ្ដាច់ប្រជញ្ញព្រះអង្គហើយបន្តិចទៀតនេះពុំអាចថ្វាយការបំភ្លឺនៅហេតុដោយទ្រង់សួរនោះបានទេនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្ស นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ สัมมาสัมพุทโธภควีพุทธังภควันตังอัพพิเวเตมิสูมปรองปรีจิตินตุให้ทูลพระบังคมพอง ខ្ញុំមិនប្រកាន់ទោះបីអ្វីចំពោះពូទេបេជឃាតចូលឯងទៅប្រាប់ស្ដេចសីកើតគេណីថាឯងបានសម្លាប់ប្រជាកុមារដោយបញ្ជាវាស្ដេចបាច់អស់ហើយព្រមទាំងបានកប់អង្គកុមារនេះក្នុងរណ្ដៅមួយក្នុងព្រៃស្ដេចនេះគង់នឹងជឿឯងទេព្រោះក្នុងមួយខែនេះច្បាស់ជាពុំមានស្នាមនៃវត្តមានប្រជាកុមារឡើយ រៀងនឹងយំស្រែកសោកស្ដាយកុមារនេះគ្រប់គ្រប់គ្នាម្ល៉េះហើយស្ដេចស្រីនេះគង់នៅជាមួយតាសិន
srom ta ha chau kna ថ្វាយអាបួនអ្នកនេះឲ្យនៅកំដរចៅបំរើនឹងលេងជាមួយចៅណាកណាម្ចាស់ចៅស្ដេចយាងទៅអាស្រមជាមួយតាមកឯបួនអ្នកដង្ហែព្រះអង្គម្ចាស់ទៅអាស្រម
ជា កុមារ ត្រង់ សព ប្រតិ តែ ស្ដេច កសាល ក្នុង ព្រៃ ដោយ ឯកា យើង បាន សូម ឲ្យ មាន ទាហាន អាមាត តាម ហែ នឹង ការ ពៀ ព្រះអង្គ ព្រះអង្គ ពុំ ព្រម ទទួល ធ្វើ តាម សំណូម ពរ នេះ សោះ មួយ ខែ នេះ ហើយ យើង បាន ចាត់ វិធានការ សព គ្រប់ ឲ្យ រក ស្នាម ព្រះអង្គ ឲ្យ ឃើញ តែ ទុបី ពលរដ្ឋ ក្នុង រដ្ឋ នេះ ទាំង អស់ បាន កត់ខំ រក ព្រះអង្គ យ៉ាង ណា ក្តី ក៏ ពុំ ឃើញ ស្នាម អ្វី បន្តិច បន្តួច សោះ ដូច្នេះ តាម ច្បាប់ រដ្ឋ នៃ យើង ខ្ញុំ និង ភរិយា ខ្ញុំ ត្រូវ ទទួល សោយ សម្បត្តិ ជំនួស ដើម្បី ជា ទី មលប់ សម្រាប់ រាស ជ្រោក ឲ្យ បាន ត្រជាក់ ប្រជុំ ដរាប តទៅ ជាយ ស្ដេច ថ្មី នៅ យើង ព្រះវិយមស្ដាយប្រជាកុមារបើវាចូលចិត្តយំយ៉ាងដូច្នេះយើងនឹងដាក់ច្បាប់ថ្មីឲ្យតឹងលើវាដើម្បីឲ្យវាបានយំច្រើនជាងនេះទៅទៀតហើយមកជួយមកជួយមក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 
ตายมันกำสำหรับปูเวียบานเถอะประบาดมันจ้ะปูเวียรถโจเปรย์ออกมินไซซอลมาแน่ได้เด่นบายานั้นกระดดภูมิจะเจ้าอักติประบาดมันจ้ะปูเยื่อรถภูมินี่จ้านั่นอ่ะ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 คุณมาซะมาแบ่งน้ำของคุณน้องเจ๊ไปไปจากกันแล้วบ้างแกขอบคุณยังไงไปไปบอยก็ไม่ใจเปล่าแกดัดจ้าเหรอดัดจ้าขมาเจ้าขันอ๋อไปดัดได้โอ้ชราหมกนะก้มยมไอเมียงเอาขนมเย็นបងទាំងឡាយខ្ញុំសូមសរសើរឥឡូវនេះយើងឃើញថាមានសមត្ថភាពគ្រប់គ្រាន់ហើយដើម្បីយកជ័យជំនះថ្វាយប្រជាកុមារជ័យជំនះជ័យជំនះជ័យជំនះ
chỉ mất đó lại. Này đây còn dư từ ngọc kia. Mày đây. Con trai từ ngọc kia. Từ lọc từ bên chỗ. Hãy bảo khám viên thả. Mình bàn khơi những bộ phía chiều của mà nó tìm đi. Bà bạn. Ngày nay ai ở đông xâm rạch tham năng chôl phía chút. Ai nữa á, tê bà lúc, bóng phím á, con trai. Bà bạn, cái mặt xôm đi hai. À, tớ cho. Ô, con này con trai tụi ọc đi à. มีอะไรนะอ๋อเด็กครับน้องไอ้น้องอ๋อมาดูใช่ไหมมองปุ๋ยเตอร์ส้มลูกสนับประมุกกมอาประหาชีวิตยำทัวไอ้ขยำจังทวายประเจียโกมาโลกวินิชัยจมพกลุ่มขยำมาดิยอมรับยังมีนยบอลยศรอบสลายเยี่ยมขนาดញោមសូមអរគុណលោកម៉ៃទីហ៊ានក៏ក្បត់ចវាយក៏ក្បត់ប៉ុន្តែមិនអីទេមិននឹងស្លាប់យើងសូមលែងគ្នាឲ្យអត់អីជាមួយនឹងអាសនៈប្រមុខចាស់ประยัดไอ้นี่เฮ้ยมาไว้ก่อนยิงจอมอ่ะจอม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 จอ
Anh tự mơ khẳng trai mơ. Miền hai ấy, ta hai xe na bỏ mất mọi anh. Rô khôi anh ta. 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 Tiên, lục xin áp một chuỗi cái nhầm phong. Lục ơi, nhầm score cầm hao rồi bắt nhầm ai? Sôm mê ta cầm ra chịu vật cái nhầm. Một cái chiếc hiền, sầm rai cá đó, dơ chuỗi chắp đáy chạm chương ơi. Lục ơi, anh là tắc nhầm tư. ជួនដល់វរៈជននិងប្រជាពលរដ្ឋទាំងអស់ដែលស្មោះត្រង់ចំពោះខ្ញុំនិងរដ្ឋនៅកតញ្ញូតាធម៌ដល់ជ្រើសជ្រើសជាបំផុតហើយខ្ញុំសូមបូជាកម្លាំងសម្បត្តិនិងជីវិតរបស់ខ្ញុំជូនមាតុភូមិនិងរាស្ត្រដែលខ្ញុំនឹងខិតខំបម្រើធានាការពារនិងគាំពារតទៅទៀតរហូតអវសាន ទៅថ្វាយមីប្រព្រឹត្តតែមីចំពោះក្មួយពុំអាក្រក់ទេមីមានកំហុសតែម្យ៉ាងគឺខ្លាចហើយស្ដាប់បង្កប់ប្រពន្ធហួសកម្រិតធម្មតាបើមីមានម្នាងថ្មីខ្ញុំសូមមីកុំបណ្ដោយឲ្យគេដឹកនាំទៅក្នុងផ្លូវខុសផ្លូវអាក្រក់បានដោយមុនទៀត